ទាំងនេះគឺជាក្បួនរកមាសទាំង5យ៉ាងដែលឪពុកខ្ញុំសរសេរហើយខ្ញុំចាត់ទុកវាជាទ្រព្យដ៏មហាវិសេសវិសាលមានតម្លៃថ្លៃជាងមាសទៅទៀតដោយបទពិសោធន៍របស់ខ្ញុំបានបង្ហាញឲ្យឃើញស្រាប់ Normazer ឈរពីមុខឪពុករបស់គាត់ម្ដងទៀតហើយនិយាយបន្តខ្ញុំបានប្រាប់ពុកអំពីជីវិតក្រវេទនាតោកយ៉ាកនិងសេចក្តីអស់សង្ឃឹមដោយសារតែគ្មានបទពិសោធន៍ទោះបីយ៉ាងម៉េចក៏ដោយក៏គ្មានសេចក្តីវេទនាណាមិនចេះដើរដល់ទីបញ្ចប់នោះដែរទុក្ខវេទនារបស់ខ្ញុំដើរមកដល់ទីបញ្ចប់នៅពេលខ្ញុំរកការងារបានគឺធ្វើជាមេកម្មករសាងសង់ជញ្ជាំងទីក្រុងដោយអនុវត្តតាមក្បួនទី1ខ្ញុំចាប់ផ្ដើមដកប្រាក់ស្ពាន់មួយកាក់ពីចំណូលដើម្បីសន្សំទុកប្រាក់ស្ពាន់ដែលខ្ញុំសន្សំទុកបានកើនដល់ប្រាក់មួយកាក់វាយឺតយ៉ាវព្រោះខ្ញុំត្រូវការចំណាយលើជីវភាពប្រចាំថ្ងៃដូច្នេះខ្ញុំខំប្រឹងសំចៃខ្លាំងណាស់ព្រោះខ្ញុំបានតាំងចិត្តថាត្រូវរកមាសដែលពុកឲ្យមកវិញបានមុនរយៈពេល10ឆ្នាំថ្ងៃមួយមេកម្មករម្នាក់មកនិយាយជាមួយខ្ញុំឯងសន្សំសំចៃមិនចេះចាយវាផ្ដេសផ្ដាស់តើឯងសន្សំមាសទុកមែនទេបាទខ្ញុំឆ្លើយតបគឺត្រូវរកមាសដែលពុកខ្ញុំឲ្យមកវិញឲ្យបាននេះជាមហិច្ឆតាល្អតើឯងដឹងទេថាមាសដែលឯងសន្សំអាចរកមាសឲ្យឯងបន្ថែមទៀតបានខ្ញុំធ្លាប់មានបទពិសោធន៍ជូរចត់ណាស់មាសពុកខ្ញុំឲ្យត្រូវបាត់បង់អស់ហើយខ្ញុំខ្លាចមាសដែលរកបាននេះត្រូវបាត់បង់ទៀតបើទុកចិត្តខ្ញុំបង្រៀនឲ្យឯងចេះប្រើមាសដើម្បីបង្កើតប្រាក់ចំណេញគាត់ឆ្លើយតបឯងនឹងអត់មួយឆ្នាំទៀតជញ្ជាំងក្រុងនេះនឹងត្រូវបានបញ្ចប់បន្ទាប់មកគេនឹងចាប់ផ្ដើមធ្វើទ្វារដែកសម្រាប់ច្រកនីមួយៗដើម្បីការពារក្រុងប៉ុន្តែនៅក្រុងនីនេវីនេះមិនទាន់មានដែកគ្រប់គ្រាន់សម្រាប់ធ្វើទ្វារទាំងនោះទេហើយព្រះមហាក្សត្រក៏មិនទាន់បានគិតគូររឿងនេះនៅឡើយដែរខ្ញុំមានផែនការមួយគឺយើងនឹងប្រមូលគ្នាឲ្យបានមួយក្រុមដើម្បីប្រមូលមាសឲ្យបានមួយចំនួនបន្ទាប់មកយើងបញ្ជូនអ្នកជំនាញម្នាក់ទៅកន្លែងជីករ៉ែតុងដែងនិងសំណប៉ាហាំងដែលនៅតំបន់ឆ្ងាយពីទីក្រុងដើម្បីប្រមូលទិញដែកសម្រាប់ធ្វើទ្វារទីក្រុងនៅពេលព្រះមហាក្សត្រចេញបញ្ជាឲ្យកសាងទ្វារទីក្រុងយើងនឹងក្លាយជាមនុស្សតែម្នាក់គត់ដែលមានដែកពេលនោះយើងអាចលក់ក្នុងតម្លៃថ្លៃទៀតផងហើយព្រះអង្គប្រកាសជាព្រមទិញដែករបស់យើងប្រសិនជាព្រះអង្គមិនទិញទេយើងក៏នៅតែអាចលក់ចេញក្នុងតម្លៃថោកសមរម្យពេលនោះគឺជាឱកាសល្អសម្រាប់ខ្ញុំដើម្បីអនុវត្តក្បួនទី3គឺប្រើប្រាក់សន្សំទៅវិនិយោគក្រោមការណែនាំរបស់អ្នកមានជំនាញការវិនិយោគនេះមិនខុសបំណងទេព្រោះផែនការរបស់យើងទទួលបានជោគជ័យធ្វើឲ្យមាសរបស់ខ្ញុំដែលកាលពីមុនមានតិចតួចកើនឡើងយ៉ាងច្រើនក្រោយមកទៀតខ្ញុំបានក្លាយជាសមាជិកម្នាក់របស់ក្រុមនោះក្នុងការរកស៊ីផ្សេងទៀតពួកគេគឺជាក្រុមមនុស្សមានជំនាញក្នុងការប្រើមាសដើម្បីបង្កើតផលចំណេញព្រោះពួកគេតែងតែពិភាក្សាផែនការនីមួយដោយប្រុងប្រយ័ត្នបំផុតមុនសម្រាប់ចិត្តអនុវត្តពួកគេមិនដែលធ្វើអ្វីដោយគ្មានគោលការណ៍ឡើយហើយក៏មិនដែលផ្សងព្រេងប្រើប្រាស់មាសរបស់ខ្លួននៅក្នុងវិនិយោគណាមើលទៅមិនបានផលចំណេញនោះដែរពួកគេកម្រធ្វើទង្វើឈួតដូចជាលេងល្បែងប្រណាំងសេះនិងសេពគប់មនុស្សខុសដោយបទពិសោធន៍របស់ខ្ញុំកាលពីមិនទាន់ចេះមើលមនុស្សពួកគេទទួលស្គាល់ចំណុចខ្សោយរបស់ខ្លួនឯងហើយបង្ហាញចេញមកតែមិនចេះលាក់ទុកឡើយរាប់អានមនុស្សប្រភេទនេះបានមួយរយៈខ្ញុំចេះជំនាញប្រើមាសដើម្បីបង្កើតប្រាក់ចំណូលយ៉ាងប៉ិនប្រសប់ច្រើនឆ្នាំចេះកន្លងផុតទៅឯទ្រព្យសម្បត្តិរបស់ខ្ញុំចេះតែកើនឡើងហើយកើនឡើងលឿនទៀតផងធ្វើឲ្យខ្ញុំរកបានមាសច្រើនជាងមាសដែលបាត់បង់ទៅទៀតតាមរយៈបរាជ័យការសាកល្បងនិងជោគជ័យក្នុងរយៈពេល10ឆ្នាំមកនេះខ្ញុំបានបទពិសោធន៍ឃើញថាក្បួននីមួយៗសុទ្ធតែមានប្រសិទ្ធភាព
ចំពោះជនដែលមិនចេះក្បួននេះមាសអាចហូរចូលកាបូបរបស់គាត់ម្ដងម្កាលតែវានឹងហូរចេញមកវិញយ៉ាងលឿនប៉ុន្តែចំពោះជនដែលអនុវត្តតាមក្បួននេះមាសនឹងចេះតែហូរចូលមកក្នុងកាបូបហើយខំធ្វើការឲ្យគាត់ដូចជាទេសករដ៏ស្មោះត្រង់ម្នាក់ណូម៉ាសឺឈប់និយាយនិងស្រែកហៅអ្នកបម្រើម្នាក់កំពុងឈរនៅមាត់ទ្វារអ្នកបម្រើនោះជញ្ជូនថង់ធ្ងន់ចំនួន3ធ្វើអំពីស្បែកសត្វណូម៉ាសឺលើកយកមួយថង់ហើយដាក់នៅពីមុខឪពុកម្ដាយគាត់និងនិយាយថាពុកបានឲ្យមាសមួយថង់ដល់ខ្ញុំគឺមាសនៅបាប៊ីឡូនហើយនេះខ្ញុំប្រគល់ជូនទៅពុកវិញនៅមាសពីទីក្រុងនីនីវីដែលមានទម្ងន់និងតម្លៃស្មើគ្នាដូចជាអ្វីដែលយើងបានសន្យាទុកពុកក៏បានឲ្យខ្ញុំនៅបន្ទះដីឥដ្ឋមានឆ្លាក់ក្បួនរកមាសជាការស្នងខ្ញុំសូមជូនពុកនៅមាសចំនួន2ថង់និយាយចប់ណូម៉ាសឺយកថង់មាសពីដៃអ្នកបម្រើហើយដាក់វានៅលើព្រំពីមុខឪពុករបស់គាត់ធ្វើបែបនេះខ្ញុំចង់បង្ហាញពុកថាឥឡូវខ្ញុំបានយល់ច្បាស់ហើយថាតើវិជាមានតម្លៃថ្លៃជាងមាសច្រើនប៉ុណ្ណាតើនរណាអាចយកថង់មាសមកវាស់តម្លៃរបស់តម្រេះវិជាបានបើគ្មានវិជាទេមាសនឹងត្រូវបាត់បង់ទៅបាត់ជាប្រកបព្រោះម្ចាស់របស់វាគ្មានប្រាជ្ញាប៉ុន្តែបើមានវិជាទោះបីជាពេលនោះគ្មានមាសក៏ដោយក៏គេអាចរកមាសបានដែរដោយថង់មាសទាំង3នេះជាឧទាហរណ៍ស្រាប់ខ្ញុំឈរនៅពីមុខពុកថ្ងៃនេះសូមសម្ដែងសេចក្តីស្មោះត្រង់អស់ពីចិត្តថាខ្ញុំបានក្លាយជាអ្នកមានម្នាក់និងជាទីគោរពពីមនុស្សទូទៅគឺដោយសារតែប្រាជ្ញារបស់ពុកដែរអាខេតដាក់ដៃលើក្បាលរបស់កូនខ្លួនដោយក្តីស្រឡាញ់ឯងរៀនមេរៀននេះបានល្អណាស់ហើយពុកក៏មានសំណាងមានកូនដែលអាចទុកចិត្តដើម្បីទទួលគេមរតកដែរការលបាបបញ្ចប់ការនិទានរឿងរបស់គាត់និងងាកទៅមើលមុខអ្នកដែលកំពុងស្ដាប់រឿងនេះមានប្រយោជន៍អ្វីខ្លះដល់អ្នកទាំងអស់គ្នាគាត់សួរតើនរណាខ្លះហ៊ានទៅជួបឪពុកឬក៏ឪពុកក្មេកហើយណែនាំពួកគាត់ពីរបៀបប្រើប្រាស់ប្រាក់ចំណូលដែលពួកគាត់រកបានបើអ្នកទាំងអស់គ្នាប្រាប់ពួកគាត់ថាខ្ញុំខំដើររកស៊ីឆ្ងាយរៀនក៏បានច្រើនការងារក៏ខំប្រឹងធ្វើហើយចំណូលក៏រកបានច្រើនដែរប៉ុន្តែចុងក្រោយគ្មានសល់អីសោះខ្ញុំចាយត្រឹមត្រូវខ្លះមិនត្រឹមត្រូវខ្លះភាគច្រើនត្រូវបាត់បង់ដោយសារភាពល្ងងខ្លៅតើពួកគាត់គិតថាអស់លោកជាមនុស្សបែបណាបើគិតថាវាគឺជាសំណាងដែលនាំឲ្យមនុស្សខ្លះមាននិងមនុស្សខ្លះទៀតក្រអ្នកទាំងអស់គ្នាយល់ខុសហើយអ្នកមានមាសច្រើនគឺជាមនុស្សដែលបានចេះនិងអនុវត្តតាមក្បួនរកមាសទាំង5យ៉ាងនេះដោយសារបានរៀនក្បួននេះតាំងពីនៅក្មេងនិងអនុវត្តតាមជាប់រហូតមកខ្ញុំក៏ក្លាយជាអ្នកជំនួញមានទ្រព្យសម្បត្តិច្រើនម្នាក់ដូច្នេះខ្ញុំមិនមែនរកទ្រព្យសម្បត្តិទាំងអស់នេះតាមរយៈមន្តអាគមនោះទេទ្រព្យសម្បត្តិដែលបានមកលឿនបាត់បង់ទៅវិញក៏លឿនដែរទ្រព្យសម្បត្តិដែលអាចផ្ដល់សេចក្តីសប្បាយរីករាយពិតប្រាកដគឺទ្រព្យសម្បត្តិដែលហូរចូលមកបន្តិចម្ដងមិនដាច់ពីព្រោះវាជាទ្រព្យកើតចេញពីប្រាជ្ញានិងមហិច្ឆតាដ៏ឃ្លាវខ្លាដូច្នេះហើយទើបមនុស្សដែលមានផែនការច្បាស់លាស់មិនពិបាកក្នុងការរកទ្រព្យសម្បត្តិនោះទេព្រោះពួកគេចេះចាត់ចែងព្យាយាមទៀតអនុវត្តផែនការរបស់ខ្លួនហើយចុងក្រោយពួកគេក៏ទទួលបានជោគជ័យបើអស់លោកតាំងចិត្តអនុវត្តតាមក្បួនទាំង5យ៉ាងនេះអស់លោកនឹងក្លាយជាអ្នកមានស្ដុកស្ដំក្បួននីមួយសុទ្ធតែមានលក្ខណៈពិសេសរៀងខ្លួនដោយក្រៃលោអ្នកទាំងអស់គ្នាមិនទាន់យល់ច្បាស់ដោយសាររឿងនេះខ្លីពេកឥឡូវនេះខ្ញុំនិយាយក្បួននេះម្ដងទៀតខ្ញុំចាំបានល្អណាស់ពីព្រោះកាលនោះខ្ញុំមានជំនឿលើប្រសិទ្ធភាពរបស់វាដូច្នេះហើយក៏ខំទន្ទឹងវាម្ដងហើយម្ដងទៀតរហូតដល់ចាំគ្រប់ពាក្យពេចន៍ទាំងអស់ក្បួនរកមាសទី1មាស
កើតមានដល់ជនណាដែលដកប្រាក់ចំណូលយ៉ាងតិច 10% ដើម្បីសន្សំទុកធ្វើជាដើមទុនសម្រាប់ថ្ងៃអនាគតជនណាដកប្រាក់ចំណូលយ៉ាងតិច 10% ដើម្បីសន្សំទុកជាប់មិនដាច់និងវិនិយោគប្រាក់សន្សំនោះដោយឆ្លៀសវៃគេប្រកាសជាមានប្រាក់ដើមទុនប្រើប្រាស់បង្កើតប្រាក់ចំណេញនៅថ្ងៃអនាគតព្រមទាំងអាចធានាសុវត្ថិភាពដល់គ្រួសាររបស់ខ្លួនថែមទៀតផងក្បួននេះបញ្ជាក់ថាមាសតែងតែចូលចិត្តមនុស្សប្រភេទនេះតាមបទពិសោធន៍ខ្ញុំហ៊ានធានាថាក្បួននេះពិតជាត្រឹមត្រូវមែននៅពេលខ្ញុំរកមាសបានកាន់តែច្រើនមាសផ្សេងទៀតកាន់តែហូរចូលមកហើយចំនួនមាសកើនឡើងកាន់តែលឿនមាសដែលខ្ញុំសន្សំទុកអាចរកមាសផ្សេងទៀតហើយមាសដែលរកបាននោះទៀតសោតក៏អាចរកមាសផ្សេងដទៃទៀតហើយនេះគឺជាដំណើរនៃក្បួនរកមាសទី1ក្បួនរកមាសទី2មាសអាចបង្កើតកូនឲ្យម្ចាស់ណាដែលមានប្រាជ្ញាយកវាទៅប្រើប្រាស់ដើម្បីបង្កើតចំណូលដូចជាសត្វជ្រូកអាចបង្កើតកូនបានយ៉ាងដូចនេះដែរតាមពិតទៅមាសក៏ដូចជាកម្មករម្នាក់អញ្ចឹងវាចង់តែបង្កើនចំនួនឲ្យច្រើនទ្វេដងជនណាដែលសន្សំមាសទុកពេលឱកាសមកដល់ជននោះអាចប្រើវាដើម្បីបង្កើតផលចំណេញដូច្នេះនៅឆ្នាំបន្តបន្ទាប់មាសនោះនឹងកើនកាន់តែច្រើនឡើងក្បួនរកមាសទី3មាសចូលចិត្តរស់នៅជាមួយម្ចាស់ណាដែលប្រយ័ត្នប្រយែងពីគ្រោះយោបល់ជាមួយអ្នកមានជំនាញមុននឹងយកវាទៅវិនិយោគឬរកស៊ីមាសចូលចិត្តរស់នៅជាមួយម្ចាស់ដែលមានការប្រុងប្រយ័ត្នតែប៉ុណ្ណោះហើយវានឹងរត់ចេញពីម្ចាស់ណាដែលធ្វេសប្រហែសជនស្វែងរកការណែនាំពីអ្នកជំនាញក្នុងការប្រើប្រាស់មាសនិងចេះពីរបៀបការពារទ្រព្យសម្បត្តិរបស់ខ្លួនមិនឲ្យបាត់បង់ព្រមទាំងអាចប្រើប្រាស់វាប្រកបដោយសុវត្ថិភាពថែមទៀតផងដែលអាចនឹងធ្វើឲ្យចំនួនមាសរបស់គាត់ចេះតែកើនឡើងមិនដាច់ក្បួនរកមាសទី4មាសនឹងរត់ចេញពីម្ចាស់ដែលយកវាទៅធ្វើចំនួនដែលខ្លួនមិនចេះនិងមិនបានពិគ្រោះយោបល់ជាមួយអ្នកជំនាញជនណាមានមាសតែមិនមានជំនាញក្នុងការប្រើប្រាស់វាងាយនឹងត្រូវបានគេទាក់ចិត្តដើម្បីយកមាសរបស់ខ្លួនទៅដាក់ក្នុងវិនិយោគដែលមើលទៅទំនងជាផ្ដល់ប្រាក់ចំណេញយ៉ាងច្រើនហើយលឿនតែជារឿយៗមានហានិភ័យខ្ពស់ណាស់ក្នុងការបាត់បង់ប្រសិនបើអ្នកជំនាញពិនិត្យពិច័យពួកគេនឹងមើលឃើញថាវិនិយោគបែបនេះមានឱកាសតិចតួចណាស់ដើម្បីបានប្រាក់ចំណេញដូច្នេះម្ចាស់គ្មានបទពិសោធន៍ម្ចាស់មានជំនឿទុកចិត្តលើខ្លួនឯងពេកជាញឹកញាប់តែមានការខ្វះចន្លោះក្នុងការសម្រេចចិត្តមនុស្សឆ្លាតមានប្រាជ្ញាគឺមនុស្សដែលវិនិយោគទ្រព្យសម្បត្តិរបស់ខ្លួនបន្ទាប់ពីទទួលយោបល់ពីអ្នកជំនាញក្បួនរកមាសទី5មាសនឹងរត់ចេញពីម្ចាស់លោភលន់បង្ខំវាឲ្យបង្កើតចំណូលពីមុខរបរដែលមិនអាចធ្វើទៅរួចឬម្ចាស់ដែលឆាប់ជឿសម្ដីមនុស្សបោកប្រាស់ឬម្ចាស់ដែលជឿជាក់ខ្លួនឯងពេករហូតប្រើវាក្នុងមុខរបរដែលខ្លួនគ្មានបទពិសោធន៍និងធ្វើតាមតែអារម្មណ៍មនុស្សដែលទើបតែមានមាសថ្មីតែងតែមានអារម្មណ៍រវើរវាយខុសពីធម្មតាអារម្មណ៍នេះបង្វក់ចិត្តរបស់គាត់ដោយត្រូវមន្តអាគមឲ្យមានចិត្តលោភលន់ចង់ឲ្យទ្រព្យសម្បត្តិកើនឡើងដោយមធ្យោបាយខុសពីធម្មតាប៉ុន្តែត្រូវចាំថាមនុស្សឆ្លាតនិងមានប្រាជ្ញាតែងមើលឃើញហានិភ័យនៅខាងក្រោយមហិច្ឆតាដែលចង់ប្រើផ្លូវកាត់ដើម្បីបង្កើនទ្រព្យសម្បត្តិកុំភ្លេចក្រុមមនុស្សនៅក្រុងនីនេវីពួកគេគឺជាមនុស្សគោលការណ៍និយមមិនដែលប្រថុយសាកល្បងក្នុងការវិនិយោគណាមើលទៅមិនផ្ដល់ប្រាក់ចំណេញនោះឡើយឥឡូវរឿងក្បួនរកមាស5យ៉ាងចប់ហើយប្រាប់រឿងនេះដល់អ្នកទាំងអស់គ្នាដោយប្រាប់អាចកម្បាំងជោគជ័យរបស់ខ្ញុំអញ្ចឹងតាមពិតទៅក្បួនទាំង5នេះមិនមែនជាអាចកម្បាំងអ្វីទេវាគឺជាសេចក្តីពិតដែលមនុស្សគ្រប់គ្នាគួរតែរៀននិងអនុវត្តតាមបើចង់
រួចផុតពីភាពក្រីក្រថ្ងៃស្អែកយើងនឹងចូលក្រុងបាប៊ីឡូនហើយមើលឃើញភ្លើងដែលគេដុតនៅលើកំពូលប្រាសាទបែលទេឥឡូវយើងចូលមកជិតដល់ទីក្រុងមាសបាប៊ីឡូនណាស់ទៅហើយថ្ងៃស្អែកអ្នកទាំងអស់គ្នានឹងទទួលបានមាសគឺថ្លៃឈ្នួលដែលអ្នកទាំងអស់គ្នាតាមបម្រើខ្ញុំយ៉ាងស្មោះត្រង់តើអ្នកទាំងអស់គ្នានឹងយកមាសនេះទៅធ្វើអ្វីដើម្បីជីវិតក្នុងពេល10ឆ្នាំទៅមុខទៀតបើចង់ក្លាយជាមនុស្សប្រុសពិតប្រាកដត្រូវធ្វើឲ្យដូចណូម៉ាហ្សឺគឺត្រូវយកមាសនេះមួយផ្នែកទៅសន្សំទុកហើយអនុវត្តតាមប្រាជ្ញារបស់អាខេតក្នុងរយៈពេល10ឆ្នាំទៀតអស់លោកនឹងក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំនិងជាទីគោរពពីអ្នកផងដូចណូម៉ាហ្សឺកូនរបស់អាខេតអញ្ចឹងទង្វើដែលប្រកបដោយប្រាជ្ញានឹងធ្វើឲ្យយើងជោគជ័យឯទង្វើដែលល្ងងខ្លៅគ្មានប្រាជ្ញានឹងនាំឲ្យយើងបរាជ័យចូលអ្នកទាំងអស់គ្នាកុំភ្លេចឲ្យសោះបរាជ័យនឹងធ្វើឲ្យយើងសោកស្ដាយគឺសោកស្ដាយដោយមិនបានចាប់យកឱកាសល្អដែលខ្លួនមានបាប៊ីឡូនមានកិត្យានុភាពខ្ពស់ត្រដែតព្រោះវាសម្បូរទៅដោយប្រជាជនដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភប៉ុន្តែអ្នកមានគឺត្រូវបានវាស់ដោយគុណភាពរបស់គាត់មិនមែនដោយទ្រព្យសម្បត្តិដែលគាត់មាននោះទេពីមួយឆ្នាំទៅមួយឆ្នាំពួកគេកាន់តែមានទៅព្រោះពួកគេកាន់តែមានគុណភាពល្អឡើងដូចដីដែលមានតម្លៃគឺដោយសារគុណភាពពិសេសរបស់វាចំណែកឯទ្រព្យសម្បត្តិវិញគឺគ្រាន់តែជារង្វាន់សម្រាប់មនុស្សណាដែលមានគុណភាពល្អមានមជ្ឈតានិងការតាំងចិត្តយ៉ាងមោះមុតតែប៉ុណ្ណោះមហិច្ឆតាដ៏ខ្លាំងក្លាគឺជាធម៌ពលបើអ្នកទាំងអស់គ្នាអាចប្រើធម៌ពលនេះផ្សំជាមួយគួនទាំង5យ៉ាងអ្នកទាំងអស់គ្នានឹងស័ក្តិសមខ្លាចជាអ្នកមានទ្រព្យសម្បត្តិម្នាក់នៅក្រុងបាប៊ីឡូននេះចាសសូមអរគុណចំពោះការស្ដាប់នៅអត្ថបទមាសក្បួនរកមាសទាំង5យ៉ាងរបស់បាប៊ីឡូនភាគ2ចាសសូមអរគុណហើយយើងនឹងជួបគ្នានៅអត្ថបទក្រោយៗទៀតសូមអរគុណ